បាទជាបឋមសូមគោរពនិងជំរាបសួរដល់ពុកម៉ែបងប្អូនប្រិយមិត្តដែលកំពុងបាននឹងទស្សនាវីដេអូរបស់ខ្ញុំបាទហើយថ្ងៃនេះយើងជួបគ្នាសាជាថ្មីម្ដងទៀតបាទជាមួយនឹងវីដេអូដែលធ្វើការពន្យល់ទៅលើមេរៀនការបង្កត់ចំនួនបាទសម្រាប់បងប្អូនដែលជាសិស្សនិស្សិតបាទថ្នាក់ទី4ទី5ទី6និងទី7ក៏បានដែរបាទមកថាមេរៀនការបង្កត់ចំនួនបាទដោយសារក្នុងមេរៀនការបង្កត់ចំនួននេះគឺឃើញថាបងប្អូនមួយចំនួនតូចគឺគាត់តែចាប់បានតាមរយៈការបង្រៀនផ្ទាល់របស់លោកគ្រូហើយបងប្អូនមួយចំនួនធំនោះគឺហាក់ដូចជានៅមិនច្បាស់យ៉ាងម៉េចក៏មិនដឹងបាទអញ្ចឹងបងប្អូនគួរតែមើលឡើងវិញទៅលើមេរៀនតាក់ទងទៅនឹងការបង្កត់ចំនួននេះពីព្រោះការបង្កត់ចំនួននេះគឺយើងនឹងរៀនចំនួន2ខ្លឹមសារណាខ្លឹមសារទី1គឺយើងរៀនអំពីការបង្កត់ចំនួនដែរប៉ុន្តែយើងបង្កត់ចំនួនជាចំនួនគត់ហើយនៅខ្លឹមសារមេរៀនបន្ទាប់គឺយើងនឹងរៀនអំពីការបង្កត់ចំនួនទៀតប៉ុន្តែការបង្កត់ចំនួននោះគឺបង្កត់ចំនួនទស្សភាពបាទទស្សភាពអញ្ចឹងបើការបង្កត់ចំនួនគត់បងប្អូនមានលក្ខណៈដូចជាសពេចសពិលអញ្ចឹងដល់ពេលទៅដល់ការបង្កត់ចំនួនទស្សភាពអាចនឹងរឿងកាន់តែខុសណាបាទបាទកាន់តែមិនយល់ជាមុនអញ្ចឹងដើម្បីឲ្យការសិក្សារបស់បងប្អូនគឺទទួលបានជោគជ័យបងប្អូនគួរតែចាប់ដើមពីដំបូងនោះទៅបាទគឺបងប្អូនត្រូវតែខំប្រឹងប្រែងតាំងពីដំបូងទៅតែម្ដងបាទចាប់ពីដើមទីដំបូងទៅតែម្ដងអញ្ចឹងការបង្កត់ចំនួនបើតាមអ្វីដែលយើងត្រូវតែចាប់ដើមដំបូងនោះគឺយើងត្រូវទំទិញទៅលើទ្រឹស្ដីជាមុនសិនថាតើបង្កត់ចំនួនគេធ្វើម៉េចក្នុងការបង្កត់ចំនួនទី1គឺបងប្អូនត្រូវរកខ្ទង់ដែលគេតម្រូវឲ្យយើងបង្កត់ឧបមាថាគេតម្រូវបង្កត់ខ្ទង់10ឬក៏តម្រូវបង្កត់នៅខ្ទង់100ឬក៏ខ្ទង់ពាន់ឬក៏ខ្ទង់ម៉ឺនបាទបន្ទាប់ពីយើងមើលទៅខ្លឹមសារគេចង់ឲ្យយើងប្រកួតហើយអញ្ចឹងយើងមើលទៅរកតួលេខទៀតតើតួលេខកន្លែងណាដែលជាខ្ទង់10ហ្នឹងកន្លែងណាជាខ្ទង់100កន្លែងណាដែលជាខ្ទង់ពាន់ខ្ទង់ម៉ឺនហ្នឹងបន្ទាប់ពីយើងរកឃើញខ្ទង់ដែលត្រូវប្រកួតហើយយើងមើលតួលេខខាងស្ដាំបន្ទាប់ពីខ្ទង់ដែលយើងត្រូវប្រកួតបាទមិនមែនមើលអាខ្ទង់ដែលត្រូវប្រកួតនោះទេមើលខ្ទង់ខាងស្ដាំបន្ទាប់ខាងស្ដាំបន្ទាប់បើសិនតុងខាងស្ដាំនោះមានចន្លោះពីលេខ0ដល់លេខ4បានថាអាចជាលេខ0ជាលេខ1ជាលេខ2ជាលេខ3ឬក៏លេខ4គឺយើងធ្វើការបង្កត់ចុះបាទបង្កត់ចុះនេះទៀតគឺមានថាចំនួនខ្ទង់ដែលយើងតម្លៃខ្ទង់ដែលយើងត្រូវបង្កត់គឺនៅដដែលរក្សាដដែលគឺវាចុះអាកតុយខាងចុងទៅជា0ទាំងអស់បាទតិចតិចខ្ញុំនឹងលើកឧទាហរណ៍បង្ហាញជាក់ស្ដែងហើយនៅពេលដែលបង្កត់ឡើងបានន័យថាមើលដូចគ្នាមើលលេខខាងស្ដាំហ្នឹងបន្ទាប់ហ្នឹងវាមានលេខលេខ5លេខ6លេខ7លេខ8និងលេខ9បានន័យថាត្រូវបង្កត់ឡើងបាទត្រូវបង្កត់ឡើងមានន័យថាយើងខ្ទង់ដែលយើងត្រូវបង្កត់គឺត្រូវឡើងមួយលេខបាទលេខ6ឡើងទៅលេខ7លេខ7ឡើងទៅលេខ8ចឹងទៅបាទនេះគឺជាអ្វីដែលបងប្អូនត្រូវតែចងចាំជាមុនសិននៅពេលដែលបងប្អូនចងចាំវិធានបែបនេះហើយគឺពេលអនុវត្តលំហាត់ខ្ញុំជឿជាក់ថាបងប្អូននឹងទទួលបានជោគជ័យច្រើនបាទបងប្អូននឹងកាន់តែយល់ច្បាស់ជាងមុនបាទហើយដើម្បីឲ្យកាន់តែច្បាស់ទៀតនោះឥឡូវសូមយើងមកទស្សនាទាំងអស់គ្នាបាទមកមើលវីដេអូដែលធ្វើការឧទាហរណ៍ទាំងអស់គ្នាបាទឥឡូវបងប្អូនមើលនេះអូប្រហែលថាឥឡូវខ្ញុំមានបាទខ្ញុំមានលេខមួយលានហ្នឹងទៅបាទមួយលាន245,000ហ្នឹងទៅបាទឬក៏1245យ៉ាងក៏បានបាទខ្ញុំចង់ឲ្យធ្វើការបង្កត់ចំនួននេះបាទបង្កត់ចំនួននេះត្រឹមខ្ទង់តែខ្ញុំគូពីក្រោមណាខ្ញុំគូពីក្រោមលេខ4បាទខ្ញុំគូពីក្រោមលេខ4ណា
បាទនេះខ្ញុំគូពីក្រោមលេខ4បាទថាលេខ4នេះគឺជាខ្ទង់ដែលលេខ4នេះគឺជាខ្ទង់ដែលខ្ញុំត្រូវបង្គត់មែនទេខ្ញុំត្រូវធ្វើការបង្គត់បើថាគេឲ្យយើងបង្គត់នៅកន្លែងហ្នឹងតើទៅជាប្រមាណបាទនេះខ្ទង់ដែលយើងត្រូវបង្គត់គឺលេខ4ហ្នឹងលេខ4នេះអញ្ចឹងលេខ4នេះខ្ទង់ត្រូវបង្គត់បន្ទាប់មកយើងត្រូវមើលខ្ទង់ខាងស្ដាំខ្ទង់ត្រូវបង្គត់ទៅខ្ទង់ខាងស្ដាំខ្ទង់បង្គត់គឺលេខ5អញ្ចឹងមកនេះចន្លោះបើសិនពីលេខ1ពីលេខ0ដល់លេខ4គឺបង្គត់ចុះបើលេខ5ដល់លេខ9គឺបង្គត់ឡើងអញ្ចឹងមិនមែនយើងមើលអាខ្ទង់ដែលត្រូវបង្គត់ទេយើងមើលខ្ទង់ខាងស្ដាំខ្ទង់ដែលយើងត្រូវបង្គត់បាទមានលេខ5អញ្ចឹងបើលេខ5យើងបង្គត់ឡើងចុះបង្គត់ឡើងមានថាលេខហ្នឹងវាអាខាងមុខនៅដដែលណាបាទ2ក៏នៅដដែលប៉ុន្តែលេខ4នេះលេខ4ឡើងមួយលេខទៅជាលេខ5ហើយកន្ទុយខាងចុងរបស់វាគឺទៅជា0ទាំងអស់បាទនេះនេះណានេះគឺយើងត្រូវបែបហ្នឹងមកលក្ខណៈបែបហ្នឹងបាទឥឡូវមួយទៀតឧទាហរណ៍ថាលេខដដែលលេខដដែលហ្នឹងបាទ100អា1245ដដែលប៉ុន្តែខ្ញុំឲ្យប្រកួតនៅខ្ទង់បាទនៅខ្ទង់100បាទខ្ទង់100កន្លែងនេះបាទខ្ទង់100នេះបាទខ្ញុំប្រកួតនៅខ្ទង់100នេះអញ្ចឹងពេលប្រកួតខ្ទង់100យើងមើលខ្ទង់100យើងត្រូវរកខ្ទង់ឲ្យឃើញសិនអញ្ចឹងរាយ10%អញ្ចឹងលេខ2អញ្ចឹងពេលប្រកួតខ្ទង់100គឺខ្ទង់ដែលយើងត្រូវមើលខ្ទង់ខាងស្ដាំបន្ទាប់អញ្ចឹងនេះខ្ទង់លេខ2ជាខ្ទង់ដែលយើងត្រូវបង្គត់ឯខ្ទង់ដែលយើងត្រូវមើលគឺខ្ទង់ខាងស្ដាំបន្ទាប់ខាងស្ដាំបន្ទាប់គឺមានលេខ4អញ្ចឹងលេខ4វាការបង្គត់ចុះបង្គត់ចុះមានន័យថាយើងរក្សាចំនួនហ្នឹងនៅដដែលនេះលេខ2គឺនៅតែលេខ2ដដែលក៏ប៉ុន្តែកន្ទុយខាងចុងវាគឺចុះទៅជាលេខ0ទាំងអស់បាទនេះគឺវាធ្លាក់មកលេខ0ទាំងអស់អញ្ចឹងបាទនេះគឺជាក់ស្ដែងតែម្ដងគឺយើងលើកឧទាហរណ៍ជាក់ស្ដែងណាអញ្ចឹងលោកគ្រូសង្ឃឹមថាសម្រាប់បងប្អូននៅមានកម្រិតហ្នឹងគឺបងប្អូនត្រូវតែមើលវីដេអូហ្នឹងពីដើមដល់ចប់បាទបងប្អូនទស្សនាវីដេអូហ្នឹងពីដើមដល់ចប់ទៅខ្ញុំគិតថាយ៉ាងហោចណាស់ក៏បងប្អូនទទួលបានចំណេះដឹងខ្លះខ្លះដែរណាថ្មីខ្លះដែរអ្វីដែលបងប្អូនឆ្ងល់បងប្អូនអាចធ្វើការខមមិនសួរលោកគ្រូទៀតនៅពីក្រោមវីដេអូហ្នឹងមកបាទដើម្បីឲ្យការសួរបងប្អូនមានការរីកចម្រើនហើយណាមួយដើម្បីឲ្យគ្រូអាចឆ្លើយតបទៅតាមអ្វីដែលបងប្អូនបានឆ្ងល់ណាជួបករណីចេះវិញពេលខ្លះទៅវាចេញចេះប្រហែលឥឡូវខ្ញុំមានលេខប៉ណ្ណេះណាបាទប៉ណ្ណេះមកប៉ណ្ណឹងបាទ2998ឥឡូវខ្ញុំចង់ឲ្យប្រកួតត្រឹមខ្ទង់10បាទអញ្ចឹងខ្ទង់10ទី1យើងទៅរកខ្ទង់ឲ្យឃើញណាបាទយើងរកខ្ទង់ឲ្យឃើញសិនអញ្ចឹងខ្ទង់ដែលយើងបានរកឃើញនេះយើងឃើញហ៎បាទឥឡូវខ្ញុំដាក់ពណ៌ក្រហមខ្ញុំ highlight ពីក្រោមដាក់ពណ៌ក្រហមទៀតបាទនេះបាទនេះខ្ញុំគូសពីក្រោមនេះហើយដាក់ពណ៌ក្រហមនេះបាទទៅលុបគូសចេញក៏បានបាទដាក់ពណ៌ក្រហមហ្នឹងអញ្ចឹងនេះខ្ទង់លេខ9នេះលេខ9នៅខ្ទង់10បាទលេខ9មួយទៀតនៅខ្ទង់100ប៉ុន្តែលេខ9នេះមានពណ៌ក្រហមនៅខ្ទង់10ជាខ្ទង់ដែលយើងត្រូវបង្គត់បាទឥឡូវគេថាមើលខ្ទង់ខាងស្ដាំបន្ទាប់ខ្ទង់លេខខាងស្ដាំខាងស្ដាំមានលេខ8អញ្ចឹងលេខ8ទៅប្រកួតឡើងហើយឡើងមិនបាទនេះលេខ9ហ្នឹងបើមានលេខ9ហើយអញ្ចឹងវាឡើងតែបន្ទាប់មកទៀតណាឡើងតែបន្ទាប់ចែកដល់អាបន្ទាប់ហ្នឹងលេខ9ទៀតអញ្ចឹងឡើងទៅណាបាទបន្ទាប់ហ្នឹងលេខ9ទៀតវាឡើងទៅខាងឆ្វេងបន្ទាប់មួយទៀតអញ្ចឹងវាមិនឡើងលេខ2នេះលេខ2ឡើងទៅជាលេខ3បាទហើយបន្ទាប់មកកន្ទុយម៉ានរបស់វានេះគឺទៅជា0ទាំងអស់អូខេបាទនេះគឺលក្ខណៈពិសេសដែលបងប្អូនភាគច្រើនខុសនៅចំណុចនេះបាទពីព្រោះនៅពេលដែលឃើញលេខ9គាត់ឡើងទៅដាក់លេខ10មកគាត់សេលេខ1លេខ0កន្លែងចន្លោះចូលកន្លែងហ្នឹងមកបាទអញ្ចឹងអត់ទេណាតួលេខយើងគឺមានតែ9អត់មានតែ10លេខទេរាប់ពីលេខ0ដល់លេខ9ណាអញ្ចឹងបើលេខ9ហើយឡើងទៅមក0វិញ
អញ្ចឹង9រត់មកនេះបុក9ទៀតអញ្ចឹង9ឲ្យរុញតែឆ្វេងមួយទៀតនិយាយទៅរុញតែឆ្វេងតរហូតបើសិនលេខ9 9 9 9 9អញ្ចឹងរុញរហូតអញ្ចឹងទៅទៅដល់ទីណាដែលវាអស់ហើយបើសិនអាចុងក្រោយខាងឆ្វេងមកអស់ក៏លេខ9ទៀតអានឹងរុញទៅបានមួយខ្ទង់ទៀតកើនមួយខ្ទង់ទៀតណាកើនមួយខ្ទង់ទៀតនេះអញ្ចឹងប្រហែលឥឡូវយើងមានលេខ9អញ្ចឹងទាំងអស់បាទលេខ9 9 9អញ្ចឹងអានេះលេខ5អញ្ចឹងទៅបាទអូម៉ាឥឡូវខ្ញុំប្រកួតនៅខ្ទង់10ដដែលបាទទុក10នេះខ្ញុំដាក់ពណ៌ក្រហមបាទដើម្បីងាយមើលបាទនេះទុក10នេះពណ៌ក្រហមដដែលទៀតអូម៉ាអញ្ចឹងមើលខាងស្ដាំនេះលេខ5អញ្ចឹងលេខ5ត្រូវប្រកួតឡើងមែនទេប្រកួតឡើងទៀតណាអញ្ចឹងលេខ5ប្រកួតឡើងអញ្ចឹង9ទៅឡើងវាអស់លេខ9វារុញមកឆ្វេងមួយពេលរុញមកឆ្វេងមួយខាងឆ្វេងលេខ9ទៀតលេខ9នេះវារុញទៅខ្ទង់បន្ទាប់ទៀតខាងឆ្វេងទៀតលេខ9ទៀតចឹងវារុញទៅមុខទៀតលេខ9ទៀតចឹងវារុញទៅមុខទៀតលេខ9ទៀតចា9ចុងក្រោយនេះវារុញទៅមួយទៀតមិនមែនទៅលេខ0ទេគឺទៅលេខ1ហ្នឹងណាចឹងលេខ9នេះរុញទៅលេខ1អញ្ចឹងអានេះវានៅ6ខ្ទង់អញ្ចឹងពេលវារុញមកខ្ទង់ទៀតគឺវាកើនដល់ទៅ7 7ខ្ទង់ហើយអញ្ចឹងប្រយ័ត្នណាប្រយ័ត្នពេលគិតឃើញដល់ពេលទៅសេមកវិញដាក់015មកវិញបាទ6ខ្ទង់ដដែលរាប់មើលឲ្យលើ6ខ្ទង់ដល់ពេលប្រកួតរួចនៅសល់6ខ្ទង់ដដែលអញ្ចឹងខុសដដែលណាអញ្ចឹងប្រយ័ត្នប្រយែងកន្លែងនេះបងប្អូនដូចជាសាសនសិស្សបាទតើតើទៅនឹងការប្រកួតចំនួនណាប៉ុណ្ណឹងហើយសង្ឃឹមថាបាទបងប្អូនសូមយកចិត្តទុកដាក់ឲ្យមែនតែនបាទហើយមកនេះថាយើងចាប់ដើមតាំងពីដើមទីទៅហ្មងអញ្ចឹងយើងចាប់ដើមពីដើមទីទៅអញ្ចឹងការរៀនរបស់បងប្អូនត្រូវខំប្រឹងតាំងពីឥឡូវទៅណាតាំងពីខែទី1ហ្នឹងទៅខែទី1ទី2រហូតទៅដល់ប្រចាំឆមាសទី1ប្រចាំឆមាសទី2បងអូនទទួលលទ្ធផលចុងក្រោយគឺប្រចាំឆ្នាំបាទពីព្រោះអីបងអូនទៅចងចាំថាការសិក្សានៅសាលា Belty គឺថ្នាក់ទី6មិនប្រឡងឡើងថ្នាក់ទីណាបាទថ្នាក់ទី6ទៅធ្លាក់ក៏ធ្លាក់អញ្ចឹងបងអូនត្រូវកត់ខំប្រឹងប្រែងមែនតើបាទហើយមានរៀនការប្រកួតនេះទៀតលោកគ្រូគិតថាមិនមែនចាំថ្នាក់ទី6ទេបាទទី4ក៏ត្រូវទី5ក៏ត្រូវបាទទី3ក៏ត្រូវដែរបាទទី3ក៏ត្រូវទី4ក៏ត្រូវទី5ក៏ត្រូវទី6ក៏ត្រូវបាទចូលដល់ទី7ក៏នៅតែមានការប្រកួតចំនួនដែរក៏ត្រូវដែរបាទអញ្ចឹងកុំគិតថាថ្នាក់ណាថ្នាក់ណាអីគឺទ្រឹស្ដីតែមួយទេបាទវិធានគឺតែមួយអញ្ចឹងអ្វីដែលបងអូនចេះហើយគឺបើថាបងអូនចេះពីទី4ឡើងមកទី5បងអូនក៏លេខឃើញដឹងបាទបាទហើយបើទី5ច្បាស់នេះមកដល់ទី6ក៏លេខឃើញចេះមកបាទកិច្ចការដល់ទៅក៏ត្រូវចេះដែរបាទហើយបើទី6ច្បាស់នេះឡើងទី7បងអូនមកដល់ចំណុចហ្នឹងការប្រកួតចំនួនគឺច្បាស់ដូចគ្នាបាទអញ្ចឹងលោកគ្រូសង្ឃឹមថាតាមរយៈវីដេអូមួយនេះគឺអាចជួយទៅដល់បងប្អូនដែលសិក្សានៅមានកម្រិតបាទហើយបើសិនបងប្អូននៅមានចម្ងល់អីទៅថាមិនច្បាស់បងអាចធ្វើការខមមិននៅខាងក្រៅវីដេអូរបស់លោកគ្រូលោកគ្រូនឹងឆ្លើយតបតាមលទ្ធភាពអាចឆ្លើយបានបាទសម្រាប់ពេលនេះខ្ញុំបាទសុធាសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណ